ជំនាញដែលសាងសង់ដើម្បីនៅនេះហើយណាដែលនៅលើដីមានទំហំជាង400,000 ម៉ែត្រការ៉េមានអាងហែលទឹកកន្លែងបៃតងកន្លែងបៃគោលមានអ្នកបម្រើស្រីប្រុសជាង10នាក់ផ្ទះដ៏ធំមួយនេះដែលមានកន្លែងវាយកូនគោលកន្លែងជីសេះអាងហែលទឹកអ្នកបម្រើឆ្វេងស្ដាំចេញទៅពួកអ្នកបម្រើថ្នាក់ក្រោមពួកឯងនាំគ្នាចេញអស់ទៅអូសំតោអ្នកនាងសំតោសំតោអ្នកនាងអូយសំតោអ្នកនាងប្តីនាងធ្វើការអីនៅមហាវិទ្យាល័យជានិស្សិតទេនេះសិតដូចជាត្រូវការចំណាយលុយច្រើនណាស់នាងត្រូវខ្ញុំមិនឈប់ហើយថាម៉េចមិនបាច់មកទៀតទេអ្នកនាងអ្នកនាងតាប្តីរបស់ឯងធ្វើស្អីគឺគាត់នៅរៀនខាងមណ្ឌលស្រាវជ្រាវគេជានិស្សិតខាងស្រាវជ្រាវឬជានិស្សិតត្រូវការលុយច្រើនណាស់តើគេនឹងធ្វើយ៉ាងណាទៅឥឡូវខ្ញុំបញ្ឈប់នាងពីការងារហើយអ្នកនាងអ្នកនាងអាខ្ញុំសុំតបផងចុះត្រូវប្រយ័ត្នកុំប្រើភាសាអង់គ្លេសចំពោះមុខខ្ញុំបាទខ្ញុំមិនសួរទេមិនបាច់និយាយអ្វីទាំងអស់កំពុងពេលនៅជាមួយខ្ញុំកុំប្រើភាសាអង់គ្លេសហើយក៏កុំផ្ញើសារច្រើនហើយកុំនិយាយឆ្លើយមកខ្ញុំនៅអ្វីទាំងអស់ពេលដែលខ្ញុំកំពុងនិយាយត្រូវដាស់ក្រោយខ្ញុំ3ជំហានកុំតាមកាត់ពេកត្រូវបញ្ឈប់ការប្រើទាំងអស់កុំនិយាយទូរស័ព្ទផ្ទាល់ខ្លួនចំពោះមកខ្ញុំខ្ញុំប្រាប់លោកប៉ុណ្ណឹងសិនចាពេលដែរត្រូវឲ្យឆ្ងាយពីខ្ញុំ3ជំហានកុំមកចិត្តខ្ញុំឲ្យសោះនៅពេលនៅជាមួយខ្ញុំកុំទូរស័ព្ទផ្ទាល់ខ្លួនឲ្យសោះអ្នកនាងសុំមេត្តានិយាយម្ដងទៀតលឿនពេកខ្ញុំកត់មិនទាន់ទេអ្នកនាងលោកលោកដឹងថាខ្ញុំស្អប់ជាងគេអ្វីទេតាអ្នកនាងអាចនិយាយម្ដងទៀតបានទេព្រោះថាអ្នកនាងនិយាយលឿនពេកខ្ញុំស្ដាប់មិនទាន់ឯងតើឯងដឹងទេអ្វីដែលខ្ញុំស្អប់បំផុតពោះខ្ទួយក្អែបចលែនដង្កូវកន្លាតហើយនឹងនិយាយពាក្យដដែលដដែលតើយល់ហើយណែគឺពោះចលែនខ្ញាដំរីនិងកន្លាតហើយនៅពេលដែលត្រូវនិយាយពាក្យរបស់ខ្ញុំពីរដងបើឯងត្រូវធ្វើដូច្នេះម្ដងទៀតឯងនឹងបញ្ចប់ពីការងារនេះភ្លាមបាទអ្នកនាងបាទអ្នកនាងខ្ញុំយល់ហើយអ្នកនាងចេញទៅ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 ហើយអ្នកនាងលីណាចេញទៅហើយពួកយើងទាំងអស់គ្នារៀបចំអ្នកនាងលីណាចុះទៅហើយតើពីយើងទាំងអស់គ្នារៀបចំហើយនៅអ្នកនាងលីណាចុះទៅហើយខ្ញុំមិនចោះចិត្តនិយាយដដែលៗទេដូច្នេះលោកត្រូវខ្ញុំដេញចោលហើយខ្ញុំស្អប់ណាស់និយាយដដែលពីរដងខ្ញុំគិតថាខ្ញុំតែប្រាប់ឯងអំបញ្ញមិញនេះដូច្នេះឯងត្រូវដេញចោលហើយថាម៉េចអ្នកនាងសំតោអ្នកនាងចង់ធ្វើស្អីឈប់សិនអ្នកនាងលែងខ្ញុំអ្នកនាងអ្នកនាងឈប់លែងខ្ញុំអ្នកនាងអ្នកនាងមេតាកំដែងជឿចេញអីអ្នកនាងហើយនេះជាអ្នកទី15ហើយគឺទី16តើយើងគួរទៅរកមេការទី17នៅឯណាទៅនេះជាលើកទី15ហើយថាម៉េចអ្នកនាងទី16ហើយអីហើយចុះទី17ជាអ្នកណាទៅ